លើកសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបងប្អូនរបស់បងប្អូនទាំងអស់គ្នាមកដឹងពីបច្ចេកទេសថ្មីដែលជាប្រភេទត្រណោថ្លាជាប្រភេទប្រាកូនប្រភេទ PU គេហៅបែអុយហ្នឹងនេះជាប្រភេទត្រណោសដែលជាត្រណោដែលអត់ប្រាកូនទេតែនៅកណ្ដាលហ្នឹងហើយសម្រាប់នេះគឺជាមួយឈុតសម្រាប់ពណ៌សម្រាប់យើងជាប្រភេទប្រាកូនគឺបែអុយហ្នឹងអញ្ចឹងចាំមើលទៅលើបច្ចេកទេសថ្មីទាំងអស់គ្នាមកយើងខាត់វាឲ្យស្អាតណាកុំឲ្យវាមានព្រុយបងប្អូនខាត់វាឲ្យស្អាតបន្តិចមកតែពេលដែលយើងអត់ខាត់បងប្អូនពេលខ្លះយើងបាញ់ទណ្ដប់សទៅវាមានស្នាមព្រុយអញ្ចឹងចែកទេថ្មីនេះគឺយើងប្រើប្រភេទទណ្ដប់ផ្លាជាងទៅលើផ្ទៃក្តារជាមុនហើយបាទយើងប្រើជាមួយនឹងទណ្ដប់សយើងធម្មតាចែកទេថ្មីនេះពេលច្រើនវាមានផលប្រយោជន៍វាសំខាន់ដែរព្រោះថាទណ្ដប់ផ្លានៅពេលដែលយើងប្រើវាទៅវាធ្វើឲ្យសាច់ក្តាររកសាច់បានល្អហើយពេលបងប្អូនប្រើតំណក់ខ្លានេះនៅពេលដែលបងប្អូនប្រើតំណក់សតទៅវាបាញ់ទៅវាអត់បើកចូលសាច់ក្តារទេធ្វើឲ្យសាច់ក្តារហ្នឹងបាញ់តំណក់ទៅវាឆាប់ចិត្តពេលខ្លះបើបងប្អូនអត់ប្រើអញ្ចឹងទេដល់បាញ់តំណក់សទៅវាបើកចូលក្តារបងប្អូនដែរសង្កេតមើលអញ្ចឹងហើយមួយទៀតវាអាចការពារទៅលើការជ្រាបទឹកបានផ្សេងៗអញ្ចឹងទៅនេះបងប្អូនជាប្រភេទតំណក់ខ្លាប្រភេទប្រាកូនអត់មកឡើយបងប្អូនអាចចាក់វាឲ្យល្មមគាត់ថាអាចបានតែប៉ាឈើហ្នឹងគ្រប់គ្រាន់សម្រាប់ប្រភេទប្រាកូននេះគឺឆ្នាំ1យើងប្រាកូនដល់កន្លះសាំងកន្លះនេះបងប្អូនចាក់ដល់ត្រង់វាទៅចាក់ទៅកណ្ដាលនៃសាច់ឆ្នាំទៅបន្ទាប់មកបងប្អូនចាក់សាំងចូលចាក់ទៅកណ្ដាលហ្នឹងទៅស្មានកូនត្រង់ហ្នឹងហើយបន្ទាប់មកបងប្អូនកូរវាឲ្យសព្វកូរវាឲ្យសព្វទៅសម្រាប់ការងារបងប្អូនជាជាងភាសាប្រភេទតំណក់ផ្លាហ្នឹងវាការពារធន់ទៅលើការជំរាបនៃទឹកដែរនេះបងប្អូនហើយបន្តពីចូលវាសាប់រួចតទៅយើងធ្វើការងារយើងចាក់វាមកចាក់អារម្មណ៍មកគាត់លក្ខណៈណែនាំបងនេះពេលបាញ់វាអត់ស្ងួតវាឃើញភ្លឺយ៉ាងហ្នឹងវាមកទៅរោតែពេលដែលស្ងួតគឺយើងឃើញវាផ្សេងតែបងប្អូនមកពេលស្ងួតវារាប់ស្អាតល្អតែបងប្អូនអបសារមកដើម្បីបង្កើនយីបតងពីលើតំណផ្លានេះជាប្រភេទតំណបត្រកូនបងប្អូនបងប្អូនចង់ប្រើតំណត្រាកូនក្បែរអត់ក្បែរត្រាកូននឹងវារត់ទៅល្អបើអត់ទៅបងប្អូនប្រើតំណអត់កូនទេតាមបងប្អូនកោវាសំដែរដូចយើងបាញ់តំណផ្លាចឹងអូយសាប់សិនមកសាញ់យើងចាក់វាមកល្មមទៅបានណាបើសិនយើងខ្វះចាំយើងថែមវាពេលក្រោយទៅបានអ
ពេលយើងកោវាសំហើយនេះដល់ពេលការបាញ់ជាមួយបងប្អូននៅពេលដែលជះវាទៅគឺវាឆាប់ចិត្តមែនតើដោយសារយើងប្រើតំណប់ប្រភេទតំណប់ខ្លារួចបាញ់ហើយពេលដែលយើងអត់ប្រើតំណប់ខ្លាបាញ់ហើយគឺបាញ់ទៅវាមានព្រុយតែនៅពេលដែលយើងប្រើតំណប់ខ្លានេះហើយបាញ់ទៅវាសាច់វាផ្ទៃសាច់វាគឺស្អាតមែនតើគឺអត់មានស្នាមព្រុយទេតែទីមួយបងប្អូនបាញ់វាតែពេលទឹកទៅចោលទៅបងប្អូនទៅចោលហើយយើងខាត់វាឲ្យផ្ទៃស្អាតតែទៅចោលស្ងួតតែចាំយើងឡើងទៅទី2ហើយបងប្អូនបន្តពីយើងទៅវាស្ងួតមួយរយៈទុកកន្លះម៉ោងទៅមួយម៉ោងបន្តមកយើងខាត់វាមកមុននឹងឡើងទៅទី2គឺយើងខាត់វាឲ្យស្អាតសិនមកឲ្យបាយសាច់ខ្លាំងសិនមកពេលយើងឡើងទៅទី2គឺវាកាត់បានល្អទៅបងបងប្អូនបន្តពីយើងខាត់វារួចយើងឡើងទៅទី2ទៅបងប្អូនមើលយើងឡើងទៅទី2គឺសាច់វាក្រាស់មែនតើយើងឡើងពីទៅពីគ្នាចែកទេនេះយើងក៏សង្កត់ថាវាពិតជាល្អមែនសម្រាប់បងប្អូនជាជាណែបងប្អូនមើលសាច់គឺក្រាស់តែម្ដងណែបន្តពីយើងទុកវាចោលរយៈពេលកន្លះម៉ោងទៅម៉ោងយើងតែខាត់តំណប់ទៅទី2សម្រាប់មុននឹងឡើងពណ៌បងប្អូនអាចប្រើក្រដាសខាត់លេខ400ទៅលេខ600គឺប្រើលេខហ្នឹងឲ្យវាម៉ត់សាច់ខ្លាំងបានល្អមុននឹងយើងឡើងពណ៌ទៅស្អាតមុននឹងឡើងពណ៌នេះបងប្អូនខាត់វាឲ្យរៀងយូរតិចមកខាត់វារៀងយូរទៅយើងឡើងពណ៌ទៅគឺស្អាតទៅមកបងប្អូនមើលទៅខ្ញុំខាត់រៀងយូរដែរតែដោយសារយើងឡើងតំណប់គឺវាក្រាស់តំណប់យើងឡើងពីទឹកតែសាច់ខ្លាំងក្រាស់មែនតើខាត់វាទៅហើយបងប្អូនស្ទាបវាទៅមើលតែស្មៅសាច់ឯងបងប្អូនឡើងពណ៌ទៅវាស្អាតតែម្ដងហ្នឹងហើយបងប្អូនបន្តពីការខាត់រួចដល់ពេលយើងទៅឡើងពណ៌វាអញ្ចឹងបងប្អូនចាំមើលទាំងអស់គ្នាតើការឡើងពណ៌វាស្អាតប្រកបណាបងប្អូនចាំមើលនេះដោយសារខ្ញុំទុកវាឲ្យវាស្ងួតបងប្អូនមើលសាច់ខ្លាំងទៅគឺស្អាតតែម្ដងតែបងប្អូនអរគុណសម្រាប់ការតាមដាននៅវីដេអូមួយនេះបងប្អូនអាចយកសម្រាប់ការងាររបស់បងប្អូនក៏ល្អដែរដូចជានេះជាបច្ចេកទេសថ្មីអរគុណបងប្អូនទាំងអស់គ្នា